កាលពី10ជាងឆ្នាំមុនមកឈឺអីវិញមកកាលនោះ អូយច្រើនណាស់រូបតាំងពីពះពវៀនបេះដូងបេះដូងជ្រើតលើសឈាមលើសឈាមហ្នឹងហើយដែងឈឺសាឈឺក្បាលឈឺក្បាលអត់ឈប់អត់ឈប់សាកោខ្យល់ច្រើនមុខអារាប់រៀបរៀបរាប់ទៅច្រើនណាស់កន្លះម៉ោងតអត់ចប់នេះមកនឹងខែទៅមកវាជាមួយវគ្គហ្នឹងទៅមកកើតអាក្រួយទៀតអឺកាលដែលមកជាសួរមកមានសួរបាទបាទបាទមានសួរម៉ែសូមអនុញ្ញាតតិចមកមកបច្ចុប្បន្ននេះចាំនេះមក79 79ណាចាបាទ79ហើយហើយនៅស្រុកអីខេត្តអីដែរម៉ានៅខេត្តកំពង់ពឺស្រុកកងវិស័យខេត្តកំពង់ពឺស្រុកកងវិស័យបើតាមដឹងគឺជាអតិជនបៃតងយូរឆ្នាំហើយម៉ាមែនទេមើលក្នុងយូរហើយ10ឆ្នាំជាងហើយមើលក្នុងរបាយការណ៍មកក្នុងខែ7 2013ចាឥឡូវ2024 10ឆ្នាំជាង10ឆ្នាំជាងហើយបាទហើយទៅមកទៀតទៅមកទៀតហើយមកនេះគឺមករឿងផ្សេងមកផ្សេងមកផ្សេងកាលពី10ជាងឆ្នាំមុនមកឈឺអីវិញមកកាលនោះអូយច្រើនណាស់រូបតាំងពីពះពវៀនបេះដូងបេះដូងជ្រើតលើសឈាមលើសឈាមហ្នឹងហើយដែងឈឺសាឈឺក្បាលឈឺក្បាលអត់ឈប់អត់ឈប់សាកោខ្យល់ច្រើនមុខអារាប់រៀបរៀបរាប់ទៅច្រើនណាស់កន្លះម៉ោងតអត់ចប់នេះមកនឹងខែទៅមកវាជាមួយវគ្គហ្នឹងទៅមកកើតអាក្រួយទៀតអឺកាលដែលមកជាបាលមួយលោកគ្រូហ្នឹងគឺមកចេញបានមួយដងទេម៉ាមក3ដងមក3ដង3ដងអស់តែ50ទេ 50ម៉ឺនហើយជា10ឆ្នាំជាងហើយហើយថ្ងៃនេះដូចជាបញ្ហាឬដងបាតមែនទេម៉ាចាចាបាទបាទឥឡូវបានជាមួយឈុតនេះជាមួយឈុតនេះឈុតនេះបងប្អូនមួយឈុតមាន3មុខណាចាបាទបាទហ្នឹងហើយអញ្ចឹងកាលព្យាបាលមួយលោកគ្រូតាំងពីអាយុ60ជាងឥឡូវឡើង70ជាងហើយ70ម៉ាន79 79ឥឡូវលោកគ្រូជូនពរឲ្យជាង100ណាម៉ាណាសាធុហ្នឹងហើយហ្នឹងហើយជូនពរជាង100ហ្នឹងហើយហើយធ្វើដំណើរទៅវិញសូមឲ្យសមកសុខបាយតាមផ្លូវណាម៉ាណាចាអរគុណច្រើនបាទអរគុណច្រើន។